នុស្សកើតមកខុសគ្នាអ្នកខ្លះកើតនៅគ្រួសារក្រីក្រនៅចុងនៅខេត្តឆ្ងាយអ្នកខ្លះកើតមកជាកូនអ្នកធូធារនៅក្រុងប៉ុន្តែមានឱកាសរៀនសូត្រគឺអាចឲ្យបិទកំលៀនភាពជោគជ័យរបស់ពុកម្ដាយមិនធានានូវភាពជោគជ័យរបស់កូនទេមិនមែនកើតមកជានៅក្នុងគ្រួសារក្រីក្របើគ្មានឱកាសតែនឹងអាចលំបាកតែបើមានឱកាសរៀនសូត្រដូចគ្នាគាត់អាចមានសមត្ថភាពមកសិក្សាបានតស៊ូបានរៀនសូត្របានអាហារូបករណ៍អីចេញទៅធ្វើ manager ហើយកូនអ្នកដែលមានជីវភាពទូទាមិនប្រកាសថាជោគជ័យទេបើមិនខំប្រឹងនៅក្នុង Facebook យើងឃើញតែអ្នកដែលមានប្រវត្តិលំបាកកូនកំព្រាឥឡូវមានសមត្ថភាពដឹកទាំបកើតអ្នកដែលធ្លាប់ជាកូនចៅអ្នកដែលទូទាក៏ធ្លាក់ខ្លួនមិនតែនៅក្នុងប្រទេសខ្មែរនៅក្រៅវាមានកត្តាជាច្រើនប៉ុន្តែទី1គឺកត្តាសមត្ថភាពនេះឯង